អ្នកសម្អាលីសូមជម្រាបសួរទូតសុនេតិជនស្វាកម្មការកម្មវិធីកម្ពុជាថ្មីរៀធំដោយលោកអ្នកនាងបានជ្រៀបហើយនៅក្នុងកម្មវិធីតែងតែមាននៅពលរដ្ឋមៀនប្រចាំថ្ងៃដើម្បីជម្រាបជូនទូតសុនេតិជនឲ្យមុននឹងឈានចូលទៅដល់ពលរដ្ឋមៀនលំអិតនោះសូមអញ្ជើញលោកអ្នកនាងកញ្ញាតាមដាននឹងនេតិការពលរដ្ឋមៀនសំខាន់ៗជាមិនខាន។សម្ដេច 4K ថាកិត្តិយុកិត្តិញ្ញោភិបសេចក្តីថ្លៃថ្នូររបស់កម្ពុជាលើឆាកអន្តរជាតិកាន់តែបានលើកកំពូល។ រដ្ឋថៃកំពតបដិងអបងាហ៊ីគំហុងកើនជាង1000បណ្ដឹងប្រាក់ជាង21លានដុល្លារប៉ុន្មានថ្ងៃទៀតឡាវនឹងបើកជំនួយវិរិយអក្សរសនីអ្នកនៅខ្សែទឹកខាងក្រោមត្រូវប្រុងប្រយ័ត្ន FBI បាញ់សម្រាប់បារងមេធ្យតៃបងផហ្វេសប៊ុកគម្រាមប្រធានាធិបតីអាមេរិក ក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមានប្រសាសន៍ថានាពេលបច្ចុប្បន្ននេះកិត្តិយសកិត្តិយនុភាពសេចក្តីថ្លៃថ្នូររបស់កម្ពុជានៅលើឆាកអន្តរជាតិកាន់តែបានលើកកម្ពស់នៅពេលដែលកម្ពុជាបានអនុវត្តទូនីតិជាប្រធាននិងម្ចាស់ផ្ទះរៀបចំកម្មវិធីអន្តរជាតិធំៗកន្លងមកព្រមទាំងការបោះឆ្នោតដោយជោគជ័យសូមស្ណับสนุนការរីកាលំអិតពីលោកលេងដេត សិនគេនិយាយភាសាសេរីនេះសម្តេចកុលាហោមសខេងអពានិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានក្រុមការងាររិទ្ធិរដ្ឋភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងនិងព្រៃវែងបានបញ្ជាក់ថាកិត្តិយុកសានុភាពសេចក្តីថ្លៃថ្នូររបស់ជាតិយើងនៅលើឆាកអន្តរជាតិកាន់តែពលកម្ពុជា នឹងកោតសរសើរពីបੰដាភញុអន្តរជាតិសម្តេចក្រឡាហមសកេញអព្ភនាយុរដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមបែបនេះគណៈសម្តេចអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការស្ថានីយ៍ទឹកស្អាតឃុំក្របៅក្នុងស្រុកកំចាយមារខេត្តព្រៃវែងនៅថ្ងៃទី10ខែសីហាឆ្នាំ2023នេះសម្តេចក្រឡាហមសកេញបានបញ្ជាក់ថាកិត្តិយសកិត្តិសានុភាពសេចក្តីថ្លៃថ្នូររបស់ជាតិយើងនៅលើឆាកអន្តរជាតិកាន់តែបានលើកកម្ពស់នៅពេលដែលកម្ពុជាអនុវត្តទូនាទីជាប្រធាន ដឹកនាំសម្របសម្រួលកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40 41កិច្ចប្រជុំពាក់ព័ន្ធនានាការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងប៉ារ៉ាហ្គេម ជាមួយលទ្ធផលល្អប្រសើរនិងជោគជ័យត្រចះត្រចង់ព្រមទាំងទទួលបានក្នុងការកោតសរសើរពីបੰดาភញវជាតិក៏ដោយជាការគ្រប់គ្រងនឹងអបអសាតោពីប្រជាជនកម្ពុជាទូទាំងប្រទេសនេះឱកាសនោះសម្តេចក្រឡាហមសុខេងមានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយគុណតេបណ្ឌិតរបស់សម្តេចឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជារក្សាបានយ៉ាងល្អប្រសើរនៅក្នុងសកសន្តិភាពស្ថិរភាពនយោបាយលទ្ធិប្រជាធិបតេយ្យ ជំរំដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងសម្រាប់បានសមត្ថផលថ្មីថ្មីប្រកបដោយមោទនភាពបទប្បញ្ញត្តិជួបបញ្ហាប្រឈមជាច្រើនពិសេសការឆ្លងការរាតត្បាតនៃជំងឺ Covid-19 និងការវិវត្តដ៏ស្មុគស្មាញនៃសភាពការនយោបាយសេដ្ឋកិច្ចអន្តរជាតិដែលពិបាកបានស្ម័ណសម្តេចសុសខេនបានរំលឹកថាកាលពីពេលកន្លងតើថ្មីថ្មីនេះកម្ពុជាទទួលបានជោគជ័យជាប្រវត្តិសាស្ត្រថ្មីមួយទៀត គឺការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទី7នៃរតសភាដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023ជាមួយគ្នានេះសម្តេចសកេនបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋខ្មែរដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបានប្រាស្រ័យសិទ្ធិសម្ដែងនៅឆន្ទៈក្នុងនាមជាប្រជាពលរដ្ឋចូលរួមទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទី7នៃរតសភា បានរហូតដល់84.58%ធៀបទៅនឹងអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុប9លាន701,655អ្នកសម្ដេចក្រឡាហោមសកេញបានបន្ថែមថាជោគជ័យដ៏ត្រចះត្រចង់នេះពិតជាមិនអាចកាត់ថ្លៃបានពីការខិតខំប្រឹងប្រែងរបស់អាជ្ញាធរមានសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ដែលបានបំពេញការងារប្រកបដោយការយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ ធ្វើឲ្យដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាធានីទី7នៃរតនគភិសបានប្រព្រឹត្តទៅដោយរលូនស្ថិតក្នុងបរិយាកាសសន្តិសុខសន្តិភាពល្អប្រសើរប្រកបដោយសវត្ថភាពគ្មានការភ័យខ្លាចគ្មានការគំរាមកំហែងក្នុងអំពើហ ংস ា អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយមើលឃើញថាក្រោយការឡើងកាន់ដំណែងជានាយករដ្ឋមន្ត្រីជាផ្លូវការអាយដាមបណ្ឌិតហ៊ុនម៉ាណែតអាចនឹងអញ្ជើញទៅទីក្រុងញូវយ៉កមុនគេក្នុងក្របខ័ណ្ឌចូលរួមសនนิบาតអង្គការសហប្រជាជាតិប៉ុន្តែអ្នកជំនាញក៏បានស្វាគមន៍ចំពោះដំណើរទស្សនកិច្ចផ្លូវការរបស់អាយដាមហ៊ុនម៉ាណែតទៅប្រទេសណាក៏ដោយឲ្យតែបានផ្ដល់ផលប្រយោជន៍ដល់កម្ពុជា សម <im ្បញ្ជាលោកអ្នកនាងស្ដាប់ការលើកឡើងលំអិតរបស់លោកបណ្ឌិតឌៀបសុផលអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងលោកបណ្ឌិតយ៉ងពៅអគ្គលេខាធិការរីបិណ្ដិសភាកម្ពុជានៅក្នុងកិច្ចពិភាក្សាជាមួយកម្ពុជាថ្មីនៅថ្ងៃទី10នេះប្រហែលជាទៅទីក្រុងញូវយ៉កមុនគេពីព្រោះទីក្រុងញូវយ៉កមើលទៅតាមកាលវិភាកគឺត្រូវប្រជុំ អង្គការសហវិជាតិហើយនៅពេលនេះប្រកាសជូនលោកទៅទីក្រុងញូវយ៉កក្នុងនាម UN ក៏ប៉ុន្តែបានទៅដល់ទឹកដីសហរដ្ឋអាមេរិកឯងជាងពន្ធាគឺទៅដល់ទឹកដីសហរដ្ឋអាមេរិកអញ្ចឹងលោកអាចមានកម្មវិធីអីជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងកម្មវិធីជាមួយបងប្អូនខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកប្រចាំឆ្នាំនៅអង្គការសហវិជាតិនៅបរិយាញូវយ៉កដែលនេះមានការត្រៀមលក្ខណៈរួចជាស្រេចហើយបើតាមខ្ញុំដឹង ក្រមការងារខុតការឡាយឬជាក្រមការងារនយោរន្រ្តីថ្មីនេះបានរៀបចំរួចហើយថានឹងទៅចូលរួមប្រជុំនោះបាទហើយក៏មានចំនួនផ្សេងផ្សេងជាមួយធុរកជនជាមួយបងប្អូនពាជ្ជីវ័តផ្នែកគ្រប់គ្រងលោកក៏ដូចជាគ្រប់គ្រងរាជរដ្ឋាភិបាលកន្លងមកក៏ដូចជាមានព្រៀមហើយដែរនេះជាការចូលរួមនៅក្នុងមហាសន្និបាតអង្គការសេនាធិការប្រចាំឆ្នាំបូជានយោរន្រ្តីបច្ចុប្បន្នសម្តេចតេជោក៏លោកត្រូវតែអញ្ជើញទៅអញ្ចឹងដែរ ចឹងអនុរដ្ឋមន្ត្រីថ្មីណាមកក៏ត្រូវតែអញ្ជើញទៅដែរនេះជារឿងដែលត្រូវទៅបាទចូលរួមហើយនឹងជួនទឹកដីសារ៉ាអាមេរិកໂດຍដែលមណ្ឌិតសុខភាពបានមានប្រសាសន៍ ក្នុងពិធីជួបសំណេះសំណាលថ្លែងអំណរគុណនឹងបព្វក៍គ្រឿងអសរាយុះជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងពលរដ្ឋមៀននៅថ្ងៃនេះលោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋមៀនបានលើកឡើងថាមន្ត្រីក្រសួងពលរដ្ឋមៀននាពេលបច្ចុប្បន្ននេះនៅខ្វះខាតលើបញ្ហានៃការបែងចែកចំណេះដឹងនិងការចាយរំលែកពលរដ្ឋមៀនគ្នាទៅឡាយជាពិសេសខ្វះខាតនៅដំណាក់តំណងផ្ទៃក្នុង បានបើកឃើញពីបញ្ហានេះលោកមានប្រសាសណែនាំដល់គ្រប់អគ្គនាយកដ្ឋានមន្ត្រីពលធម្មនរដ្ឋនីខេត្តទាំងអស់ត្រូវចេះចូលរួមសហការសហគមន៍គ្នាក្នុងការផ្សព្វផ្សាយពលធម្មនដើម្បីទទួលបានការគ្រប់គ្រងនិងជោគជ័យសូមស្ដាប់ការរៀបការលំអិតពីលោកនរ័ត្នរដ្ឋមន្ត្រីក្រសួងពលធម្មជាតិលោកខៀវកញ្ញរិទ្ធលើកឡើងថា ម <Sess> ន្ត <Sess> ្រីក្រសួងបរិមាននាពេលបច្ចុប្បន្ននេះនៅខ្វះខាតឬបញ្ហាក ਾਬ ាយចៃចំណេះដឹងជាពិសេសគឺការខ្វះតំណាក់តំណងផ្ទៃក្នុងការលើកឡើងនេះគ្រានៃលោកខៀវកញ្ញរិទ្ធអញ្ជើញជួបសំណេះសំណាលថ្លែងអំណរគុណនិងបំពែកគ្រឿងអសរិយាជយជូនថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងបរិមានកាលពីប្រកថ្ងៃទី10ខែសីហាឆ្នាំ2023នៅក្រសួងបរិមានក្រសួងបរិមានបានផ្សព្វផ្សាយថានៅក្នុងឱកាសនោះលោកខៀវកញ្ញរិទ្ធបានថ្លែងថា កាលពីសម័យមុនអ្នកដែលក្តាប់ព័ត៌មានគឺអាចបញ្ជាបាននឹងធ្វើអ្វីបានតែសម័យនេះគឺព័ត៌មានចរន្តហូរដែលការបែងចែកព័ត៌មាននេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាក្តាប់បានហើយធ្វើការដោយសាមគ្គីភាពស្រសរួរគ្នាបាន។លោកបានតតថាក្នុងពេលបច្ចុប្បន្ននេះមន្ត្រីក្រសួងព័ត៌មាននៅខ្វះខាតលើបញ្ហាការបែងចែកចំណេះដឹងការចែករំលែកពីគ្នាទៅវិញទៅមកលើព័ត៌មានជាពិសេសគឺការខ្វះទំនាក់ទំនងទៅខាងក្នុង។ បើតាមលោកឃីវកញ្ញារិទ្ធនៅក្រសួងពលរដ្ឋសំខាន់គឺផ្ទៃក្នុងរបស់យើងការបែងចែករំលែកប័ណ្ណពិសោធន៍គឺយើងនៅរំលងគ្នានៅមានការប្រកាន់បព្វពួកឬនៅមានគ្រួសារលោករដ្ឋមន្ត្រីក្រសួងពលរដ្ឋបានបន្ថានថាបច្ចុប្បន្ននេះបើគ្រប់ផ្នែកទាំងអស់ចេះបែងចែកការងារគ្នាគឺធ្វើបានល្អតែបើមិនចេះបែងចែកគ្នាទេគឺมันអាចក្តាប់បានពលរដ្ឋនោះទេពីព្រោះពលរដ្ឋគឺមានចរណា តាមទំនីផ្នែកប្រព័ន្ធបច្ចេកវិទ្យាពលដំណ ிய នីនេះគឺរត់លឿនណាស់ដែលទៀមទាត់នៅពេលនេះគឺការប្រយុទ្ធលើសង្គ្រាមពលដំណ ிய នីនេះគឺសំខាន់ណាស់ទាំងការបែងចែកបាត់ពិសោធន៍និងការបែងចែកពលដំណ ிய ន។លោកឃីវកញ្ញរិតក៏បានបន្តណែនាំដល់ក្រុមតាមអគ្គនីយកថានីមួយនីមួយឲ្យគណៈគឺត្រូវរៀបចំការជួបជុំជាមួយអគ្គនីយកថាទាំងអស់ឲ្យបានទៀងទាត់។ លោករដ្ឋមន្ត្រីតຕົកថាការរៀបចំប្រជុំនេះគឺមានសារៈសំខាន់ណាស់ពីព្រោះបើកាលណារៀបចំប្រជុំគឺអាចជជែកការងារជាមួយគ្នាពីព្រោះការងារពលរដ្ឋមាននរណាម្នាក់អាចធ្វើការងារតែម្នាក់ឯងបាននោះទេលោកខៀវកញ្ញារិទ្ធក៏បានផ្ដាំផ្ញើដល់ក្រុមផ្នែកត្រូវចងចាំថាការងារពលរដ្ឋនេះគឺស្ថិតនៅក្នុងក្រសួងតែមួយហើយចាត់ទុកថាវាមានសារៈសំខាន់ក្នុងការសហការគ្នា សាមគ្គីភាពគ្នាក្នុងការផ្សព្វផ្សាយព័ត៌មានដើម្បីទទួលបានការគ្រប់គ្រងនិងទទួលបានជោគជ័យ ជាទូស្នេហគជនពាក្យពាន់នឹងរឿងរ៉ាវការតែងដីឡូរបស់ក្រមហ៊ុនពិភពដីមាសរហូតមានការចាប់ខ្លួនលោកអុកញ៉ាហ៊ីគឹមហុងនិងអង្គការ13នាក់នោះស្នងការនគរបាលខេត្តកំពតបានឲ្យដឹងថាមកដល់ពេលនេះបណ្ដឹងរបស់ប្រជាពលរដ្ឋខេត្តកំពតបណ្ដឹងអគនីយុក្រមហ៊ុននេះពាក្យពាន់ទៅនឹងបົດឆោបបោក1105បណ្ដឹងហើយដែលសរុបជាទឹកប្រាក់មានចំនួនជាង21លានដុល្លារកញ្ញាស្រី មាននឹងធ្វើសេចក្តីរាយការណ៍លំអិតនៅព័ត៌មាននេះស្នងការនគរបាលខេត្តកម្ពូតបានឲ្យដឹងថាកកត្រឹមថ្ងៃទី9ខែសីហាឆ្នាំ2023នេះប្រជាពលរដ្ឋនៅខេត្តកម្ពូតបានប៉ងប្រដឹងអង្ញាហ៊ីកំហុងអគ្គនាយកក្រមហ៊ុនពិភពដីមាសចំនួនជាង1000បន្ទឹងកាត់ជាទឹកប្រាក់ជាង21លានដុល្លារ អកញ្យហ៊ីកំហងប្រធានក្រុមហ៊ុនពិភពដីមាសនិងអង្គរ13នាក់ត្រូវបានសមាជិកចាប់ខ្លួនការពីររសៀលថ្ងៃទី7ខែសីហាបន្ទាប់ពីមានអតិថិជនរាប់សំណាក់បានមកតវ៉ានៅមុខស្នាក់ការដើម្បីសុំជួបអកញ្យដោះស្រ័យប៉ុន្តែត្រូវបានក្រុមអង្គររបស់អកញ្យប្រទុសស្រ័យគ្នានិងដកកំភ្លើងខ្លីរួចវាសមាជិកម្នាក់ ចំពោះពីបណ្ដឹងរបស់ប្រជាពលរដ្ឋគឺពាក់ព័ន្ធទៅនឹងបົດឆោបបោកដែលធ្វើឲ្យប្រជាពលរដ្ឋលងខ្លួនទៅខ្ចីលុយធនិកានិងតែងដីឡូរបស់ក្រុមហ៊ុនពិភពដីមាសដែលអង្ញាឃីកំហងជាប្រធាននគរបាលជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបិញ្ជូនអង្ញាឃីកំហងនិងបាក់ព័ន្ធចំនួន13អ្នកផ្សេងទៀតបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់ដោយរងការចោទប្រកាន់ពីបົດឆោបបោកមានស្ថានទម្ងន់ទោសនិងពីបົດល្មើសផ្សេងទៀត ស្នងការរដ្ឋាភិបាលភ្នំពេញសម្រាប់អាការងារមន្ត្រីនគរបាលចរាចរណ៍3រូបតាមលិខិតបង្គាប់ការរបស់ ឧត្តមសនីឯកសោថេតអគ្គស្នងការរងនឹងជាស្នងការនៃស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញចុះថ្ងៃទី8ខែសីហាឆ្នាំ2023ដែលហេតុថាមន្ត្រីនគរបាល3រូបនោះបានកំរៀមកំហែងយកប្រាក់ពីអ្នកបើកបដរុទ្ធុនដែលជាជនចិត្តចិនថារីនឹងលំអិតជូននៅព័ត៌មាននេះ លោកឧត្តមសេនីយ៍ឯកសោថេតអគ្គស្នងការរងនងជាស្នងការនៃស្នងការដ្ឋានนครបារេកទីនីភ្នំពេញបានសម្ពោធអាកាគារងារជាបណ្ដោះអាសន្នមន្ត្រីនគរបាលចំនួន3រូបចំណុះការិយាល័យនគរបាលចរាចរផ្លូវគោក បាទតាមលិខិតបង្គាប់ការរបស់លោកឧត្តមសេនីយ៍ឯកសុទ្ធអគ្គស្នងការរងនឹងជាស្នងការនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះនៅថ្ងៃទី8ខែសីហានេះបានបង្គាប់ឲ្យផ្អាកការងារជាបណ្ដោះអាសន្ននៅមន្ត្រីនគរបាលចំនួន3រូបចំណុះការិយាល័យនគរបាលចរាចរផ្លូវគោកដោយមូលហេតុកំហៃយកប្រាក់ពីអ្នកបោកប្រយុទ្ធជនជាជនជិះជិនមន្ត្រីនគរបាលចរាចរដែលត្រូវបានផ្អាកការងារជាបណ្ដោះអាសន្ននោះរួមមាន1ឧត្តមសេនីយ៍ឯកសុខ លីអត្តលេខ80080ឋានៈនាយរងផ្នែក2លោកអនុសេនីឯកសួនផាណាអត្តលេខ86429ឋានៈនាយរងផ្នែក3លោកអនុសេនីឯកលនលីហូវអត្តលេខ89732ឋានៈមន្ត្រី ឡៅប្រកាសពីការត្រៀមបើកទំនុកវិរិអាគិសនីសាយាបូរីក្នុងរយៈពេលប្រមាណថ្ងៃខាងមុខដើម្បីអាចឲ្យសហគមន៍នៅតាមខ្សែទឹកខាងក្រោមដែលក្នុងនោះរួមមានខេត្តចំនួន2របស់កម្ពុជាបានត្រៀមលក្ខណៈទុកជាមុនចំពោះការកើនឡើងនៃកម្រិតទឹក ប្រតិបត្តិករវិរិយអកិសនីសាយាបុរីបានប្រមានថាខ្លួនអាចនឹងមិនចាញ់ទឹកពីដំណប់ក្នុងរយៈពេលប្រហែលថ្ងៃខាងមុខហើយសហគមន៍នៅតាមខ្សែទឹកខាងក្រោមក៏តែត្រៀមខ្លួនសម្រាប់ការក Clean ឡើងនៃគម្រិតទឹកនេះនេះបើយោងតាមការជូនដំណឹងរបស់ក្រសួងធមពលនិងរ៉ែនៅប្រទេសឡាវសេចក្តីជូនដំណឹងការពីប្រហែលថ្ងៃមុនបានឲ្យដឹងថាដោយសារតែភ្លៀងធ្លាក់ខ្លាំងជាបន្តបន្ទាប់ក្នុងប្រទេសឡាវដែលរងផលប៉ះពាល់ដោយព្យុះ Tropical Khanot និងការបង្ហូរទឹកចេញពីរោងចក្រវិរិយអកិសនីនៅ នៅខាងលើប ਸੀਂ ទៀតជាហេតុនាំឲ្យលំហោទឹកចូលទំនប់សាយាបុរីមានការកើនឡើងប្រតិបត្តិករបានប្រមានសហគមន៍ទាំងនៅខ្សែទឹកខាងលើនិងខាងក្រោមទំនប់ឲ្យត្រៀមខ្លួនសម្រាប់ការផ្លាស់ប្តូរគម្រិតទឹកទន្លេ ប្រតិបត្តិការដដែបានបញ្ថាំថាខ្លួនបានអនុវត្តផែនការសកម្មភាពសង្គ្រោះបន្ទាន់យ៉ាងសមស្របរួចទៅហើយ។រដ្ឋធានីវៀងចັນប្រទេសឡាវបានលើកឡើងថាកំពូលទឹកទន្លេមានការហក់ឡើង 4.30m ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី8ខែសីហាពោលគឺការឡើងប្រហែល40%ហើយក្នុងរយៈពេល5ថ្ងៃខាងមុខកំពូលទឹកទន្លេត្រូវបានព្យាករថានឹងការឡើងចន្លោះពី 2.34m ទៅ 3.32m ។ ដោយឡែកចាប់ពីខេត្តນະខនផានុំនៃប្រទេសថៃដល់ទីក្រុងបាស៊ីននៃប្រទេសឡាវកម្រិតទឹកទន្លេបានកើនឡើងជា២ .50 ម៉ែត្រហើយនឹងកើនឡើងប្រហែល២ម៉ែត្រទៀតក្នុងរយៈពេល5ថ្ងៃខាងមុខជាលទ្ធផលកម្ពុជាទឹកនៅខេត្តນະខនផានុំបានកើនឡើងកម្រិតប្រកាសអាសន្ន11.5ម៉ែត្រនៅថ្ងៃទី10ខែសីហានេះរីឯនៅកម្ពុជាវិញកម្ពុជាទឹកចាប់ពីខេត្តស្ទឹងត្រែងដល់ខេត្តក្រចេះបានកើនឡើង0.92ម៉ែត្រដល់2.59ម៉ែត្រក្នុងរយៈពេលដូចគ្នានេះ ទស្សនិកជនភ្នាក់ងារ FBI របស់សហរដ្ឋអាមេរិកបានបាញ់សម្លាប់បរិសុទ្ធម្នាក់ដែលបានបង្ហោះសារគំរាមប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจបៃដិននិងមន្ត្រីដទៃទៀតនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏បញ្ជាក់ថាភ្នាក់ងារសហព័ន្ធបានតាមឃ្លាំមើលបរិសុទ្ធរូបនេះតាំងពីអំឡុងខែមីនាមកម្ល៉េះមុននឹងឈានដល់ការបាញ់សម្លាប់ បារមម្នាក់ដែលបង្ហោះ Facebook គម្រាមប្រាអំពើហឹង្សាប្រឆាំងលោកប្រធានាធិបតីជូបៃដិននៅមុនថ្ងៃដន្តិទៀតត្រូវបានបាញ់សម្ឡាប់អំឡុងការវិឆ្មាក់របស់ FBI កាលពីថ្ងៃពុធទី9ខែសីហាពេលវេលានៅสหរដ្ឋអាមេរិក ភ្នាក់ងារ FBI បានចោទឆែកឆេរផ្ទះរបស់លោក Craig Robertson ក្នុងរដ្ឋ Utah ប៉ុន្មានមកមុនបានដำเนินទស្សនកិច្ចរបស់លោក Biden ទៅកាន់ទីនោះយោងតាមបដិងប្រមត្តនលោក Robertson បានបងខុសការគម្រាមគំហៃនៅលើ Facebook ប្រឆាំងនឹងលោក Biden និងរដ្ឋអាញាដែលកំពុងធ្វើការជាមួយសំណុំរឿងប្រមត្តនប្រឆាំងលោក Donald Trump បណ្ដឹងព្រមបន្ទាត់បានគូបិជាពីសារដែលលោក Robertson បង្ហោះលើ Facebook រួមទាំងរូបភាពនៅក្នុងកំព្លើងនឹងការគម្រាមសម្រាប់លោក Biden និង Alvin Bragg លើកពីនេះសារផ្សេងទៀតក៏បានផ្ដោតទៅលើអក្សរមេធាវីសហរដ្ឋអាមេរិក Merrick Garland និងអក្សរមេធាវីទីក្រុង New York លោកស្រី Letitia James ផងដែរ Robertson បានបង្ហោះនៅលើ Facebook ថា លោកលូកលូថានលោកបៃដិននៅមកយូថាយកឈុតបន្លំខ្លួនរបស់លោកចែងហើយហើយសំអាតធូលីចែងពីកំភ្លើង M24 ទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាសារមួយក្នុងចំណោមសារក្នុងរូបថតអាវុធជាច្រើនដែលបងហោះលើគណនី Facebook ចំនួន2របស់លោក Robertson Pono នៅមានសារគម្រាមជាច្រើនទៀតដែលគេមិនបញ្ចេញគួរបញ្ជាក់ថាលោក Robertson ត្រូវបានភ្នាក់ងារសារព័ត៌មានចាប់បានតាមក្លុំមឺនៅក្នុងខេមេនៀបន្ទាប់ពីគាត់បងហោះសារគម្រាមគំហាយប្រជាជននៅលោក Brack នៅលើបណ្ដាញទំនាក់ទំនងសង្គម True Social ដែលជាបណ្ដាញទំនាក់ទំនងរបស់លោក Tram នៅថ្ងៃព្រហស្បតិ៍នេះគិតកម្មមួយបានកើតឡើងលើបែកជនប្រធានាធិបតី Ecuador គឺលោក Fernando Vila Vizenco សមាជិកនៃសភាជាតិរូបនេះត្រូវខំំកំព្លើងបាញ់សម្ឡាប់ខណៈពេលដែលលោកហៀបនឹងចូលទៅក្នុងឡានរបស់លោកបន្ទាប់ពីព្រឹត្តិការណ៍មួយក្នុងទីក្រុង Quito ឯកជនមន្នាក់ដែលឈរឈ្មោះសម្រាប់ការបោះឆ្នោតប្រធានាធិបតី Equator នេះពេខាងមុខត្រូវបានខមិនកំព្លឹងបាញ់សម្ឡัพท์លោក Fernando Vila Vicencio សមាជិកនៃសភាជារបស់ប្រធានីត្រូវបានវិប្រហាបន្ទាប់ពីព្រឹត្តិការណ៍មួយក្នុងទីក្រុង Quito នៅថ្ងៃប្រហស្ទី10ខែសីហា សមាជិកនៃក្រមយុធនីយការរបស់គាត់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថាលោកហេបនឹងចូលទៅក្នុងឡានទៅហើយស្រាប់តែមានបុរសម្នាក់ដើើទៅបាញ់គាត់ចំកណ្ដាប់ក្បាលតែម្ដងការស្លាប់នេះក៏ត្រូវបានបញ្ជាក់នៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដោយប្រធានាធិបតីបច្ចុប្បន្នលោកហ្គីឡាមូឡាសូផងដែរលោកនិយាយថាលោកតាក់ស្ណើតចំពោះការធ្វើឃាតនេះហើយបដិញ្ញាចាប់ខ្លួនជនដៃដល់មកបដន្តទៀតទៅឲ្យទួតតែបានគួរបញ្ជាក់ថាការបោះឆ្នោតប្រធានាធិបតីអេក្វាទ័រក៏ងើងធ្វើឡើង ថ្ងៃទី20ខែសីហាគណៈកម្មាធិការ២ថ្មីថ្មីនេះ Equator ក៏បានកាត់មានអង្គរហ ংস ាកាន់តែខ្លាំងឡើងផងដែរដោយសារតែវត្តមានរបស់ក្រុមជួយដូគ្រឹងញានហើយបញ្ហានេះគឺជាចំណុចសំខាន់នៅក្នុងយុទ្ធនាការខូស្ណារបស់ឆ្នាំប្រធានាធិបតីទុនតឹមនោះការធ្វើខិតបក្កជ្ជនរូបនេះក៏បានកាត់មានឡើងបន្ទាប់ពីការសម្លាប់អភិបាលក្រុងមិនថាលោក Augustin Intrigo ក្នុងខែកក្កដានិងបក្កជ្ជនដំណែងអភិបាលក្រុង Photo Lopez លោកអូម៉ាមេនដេសក្នុងខែកុម្ភៈទស្សនកិច្ចជនសម្ព័ន្ធយោធារបស់ក្រសួងការពារជាតិបេឡារុសដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរុស្ស៊ីកាលពីថ្ងៃទី7ខែសីហានៅជិតជួរភ្នំសូវាល់គីជ្រោកទ្វีប្រទេសជិតខាងលោកខាងលិចនោះបានធ្វើឲ្យមានភាពកាន់តែកតានតឹងឡើងបន្ថែមទៀតរវាងរុស្ស៊ីនិងអង្គការ NATO ទីតាំងតឹងរ៉ឹងរបស់រុស្ស៊ីក្នុងអង្គការ NATO កាន់តែឡើងគំដៅគណៈសម្ព័ន្ធមិត្តស្និទ្ធរបស់លោក Vladimir Putin កំពុងធ្វើសម្ពាធយោធានៅមាត់ទ្វារប្រទេសចិត្តខាងលោកខាងលិច ប្រធានាធិបតីបេឡារុសលោក Alexander Lukashenko ថ្មីៗនេះបានស្វាគមន៍ទាហានស៊ីឈ្នួល Wagner មកកាន់ប្រទេសរបស់គាត់បន្ទាប់ពីក្រុមនេះបង្កការបះបោររយៈពេលខ្លីនៅក្នុងប្រទេសរុស្ស៊ីកាលពីខែមីនាប្រការនេះនាំឲ្យសមាជិកអង្គការ NATO ចំនួន2គឺប៉ូលឡូននិងលីតុយានីបង្កើនសន្តិសុខនៅតាមព្រំដែនរបស់ពួកគេដើម្បីប្រឆាំងការលុកលុយរបស់ក្រុមទាហានស៊ីឈ្នួល Wagner ក្រសួងការបរទេសបេឡារុប្រកាសថាសមយុទ្ធយោធាបានចាប់ផ្តើមការពីថ្ងៃច័ន្ទទី7ខែសីហា នៅចិត្តជួភខ្ញុំស៊ូវ៉ាកីដែលមានចម្ងាយ96គីឡូម៉ែត្រពីទឹកដីយុទ្ធសាស្ត្រដែលភ្ជាប់ប្រទេសលីទុយអានីឡាតវីនិងអេស្តូនីជាមួយសពានណាតូផ្សេងទៀតជួភខ្ញុំនេះក៏បំបីប្រទេសបេឡារុស្សកាលីនីនក្រាដដែលជាតំបន់ពិសេសរបស់រុស្ស៊ីនៅសមុទ្របាល់ទិកផងដែរ ដោយមើលឃើញពីសារៈសំខាន់របស់វាក្រុមអ្នកវិភាគបានបញ្ជាក់ថាភាពភ័យខ្លាចជាយូរមកហើយថាជួភភ្នំសាន់វ៉កីអាចជាចំណុចក្តៅនៅក្នុងការប្រជុំមុខដាក់គ្នារវាងរុស្ស៊ីនិង NATO បេឡារុយនិយាយថាសមយុទ្ធគឺប្អိုက်លើប័ត្រពិសោធន៍ពីប្រតិបត្តិការយោធាពិសេសដែលក្លីនេះត្រូវបានលោកពូទីនប្រាសម្រាប់ការលុកលុយប្រទេសអ៊ុយក្រែនក្រសួងការបរទេសបេឡារុយនិយាយថាសមយុទ្ធនេះនឹងពិនិត្យមើលការប្រព្រឹត្តយន្តហោះគ្មានមនុស្សបើក៏ដូចជាអន្តរកម្មជិតស្និទ្ធនៅក្នុងរត់ក្រោះនិងកងកម្លាំងវែងជាមួយអង្គការ ផ្សេងទៀតនៃកងកម្លាំងប្រដាប់អាវុធទោះបីជាយ៉ាងណាក៏ដោយបេឡារុស្សមិនបានបញ្ជាក់ទេថាតើសម្ពាធនេះនឹងបញ្ចប់វិញនៅថ្ងៃណាទស្សនកិច្ចជនប៉ាវលីនៅក្នុងកម្ពុជាក៏បានឈានមកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់នេះខ្ញុំក៏សូមអរស្ដីចំពោះក omh ឆ្កងនិងក្រុមជួនព័រអោយប្រិមត្តជួបតែសំណាងល្អនិងសុខភាពល្អពេលកម្វិទីកម្ពុជាថ្មីរៀប tham នឹងវិលត្រឡប់ជួបគ្នាតាមប៉ាវលីនៅម៉ងដដៃខណៈពេលនេះវត្តមាននេះខ្ញុំមកលិះរួមជាមួយនឹងសហការីសូមអរគុណសូមគោរពលា